ព្រ no it. ោះទឹកជំនន់នឹងបំណាក់ដីនៅប្រទេសឥណ្ឌានិងនេប៉ាល់ដែលជොពរបងគ្នាបានបងកឲ្យមនុស្សច្រើនជាង150នាក់បានបាត់បង់ជីវិតក្ត្រឹមថ្ងៃប្រហ័តិទី21ខែតុលាឆ្នាំ2021ក្នុងនោះនៅប្រទេសឥណ្ឌាមានមនុស្សស្លាប់ច្រើនជាងគេរហូតដល់ទៅ90នាក់នេះបតាមការជំសាយដេទីភ្នាក់ងារព័ត៌មានរយទើនៅរដ្ឋអូតារ៉ាខាន់ភាគខាងជើងប្រទេសឥណ្ឌាមនុស្សសរុប48នាក់ត្រូវបារីការថាស្លាប់ខណៈនៅរដ្ឋខេរាឡាភាគខាងត្បូងប្រទេសវិញមនុស្សសរុប42 អ្នកក៏ត្រូវបារីការថាស្លាប់ផងដែរអញ្ញាធនឌីបានអះអាងថារដ្ឋរបស់ខ្លួនតាំងពីនេះបានទទួលរងនូវភ្លៀងធ្លាក់យ៉ាងគំហុកកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះក្នុងកម្រិតរហូតដល់ទៅជាង400មីលីម៉ែត្រឯណោះទើបបង្កឲ្យមានគ្រោះទឹកជំនន់និងបំណាក់ដីបែបនេះដល់លែកនៅប្រទេសនេប៉ាល់វិញមនុស្សសរុប77នាក់បានបាត់បង់ជីវិតបន្តពីភ្លៀងធ្លាក់យ៉ាងគំហុកដែលអូបន្លាយរយៈពេល3ថ្ងៃជាប់ៗគ្នាបានបង្កជាគ្រោះទឹកជំនន់និងបំណាក់ដីនៅតាមដំបន់ជាប់ជួរភ្នំហេ ឡៃកបិញចាត់ថាទាំងអញ្ញាធរឥណ្ឌានិងនេប៉ាល់នៅតំបន់កាត់សត្វតែកម្ពុជាព្យាយាមជួយសង្គ្រោះប្រជាជនមួយចំនួនដែលកំពុងជាប់꺥តាមទីតាំងមួយចំនួនដែលក្រមសង្គ្រោះពិបាកនឹងទៅដល់ខណៈសាលារៀនទីសការៈនិងទីកន្លែងកសាន្តទាំងអស់ត្រូវបានណែនាំឲ្យបិទទ្វីជាបណ្ដោះអាសន្នកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិះ២អាហារ